ចោលប្រវត្តិសាស្ត្របទពាក្យ8ស្រណោះព្រំដែនភពផែនសៀមខ្មែររងទុកឥតលហែតែងតែរំខានដោយជនកំហួចពូជពាលសាមានចោលចិត្តដេរិឆានសន្តានរិស្យាពូជចោលឆ្លៀនពៀនទុនត្រៀនទឹកដីចិត្តចាកអប្រិយគ្មានក្តីមេត្តាលួចប្លន់ចាក់កាប់សម្លាប់ប្រហារចោលចិត្តរិស្យាក្លាហានឥតក្រែងពូជចោលវង្វេងប្រវត្តិសាស្ត្រពូជឥតគេខ្មាស់មុខក្រាស់ពោះថ្លែងតោងតាមរំគួនខ្លួនពួនសំញែងឲ្យខ្មែរចំបែងរងកម្មរូបរឹកប្រឹងកែបំភ្លៃនៃប្រវត្តិសាស្ត្របំផន់ក្រឡាស់កាល័យការពិតខ្មៅប្រែជាសបង្កភ័យភិតរិះរោគគុំនិតគិតកេងឥតលហែក្អែកខ្លែងធ្វើហង់ខ្ញង់តែខាងក្រៅធៀបពិតចិត្តខ្មៅខ្លៅคลายព្រួលប្រែចោលប្រវត្តិសាស្ត្រច្បាស់ណាស់ពុំកែរុលរគួនខ្មែរគ្រប់ពេលវេលាពូជអត់ទឹកដីខ្ចីគេជ្រកកោនរៀបរឹកអង្អោនក្បាលក្រាលគ្រប់គ្រាក្រោយមានកម្លាំងប្រណាំងរិទ្ធាលួចប្លន់បំពៀនឥតខ្មាស់ខ្មែរពូជស្លូតត្រង់មិនចង់ចាក់កាប់ខ្លាចខុសនឹងច្បាប់ត្រាប់ត្រងពុទ្ធសាសន៍តែខ្មែរស៊ូច្បាំងនឹងខ្មាំងមុខក្រាស់ត្រាតែអាម៉ាស់ប្រះព្រាត់អន្តរាយខ្មែររួមសាមគ្គីមូលមីហានខ្លាបដូរផ្ដាច់សច្ចាការពារឧបាយស៊ូបដូរសង្ខាមរណាពុំស្ដាយក្រោកឈរគ្រប់កាយសាងភាពថ្កើងថ្កានសូមឲ្យស្មារតីនៃព្រលឹងជាតិដោះដាលប្រងព្រាតគ្មានខ្មៃសពឋានដាស់ស្មារតីខ្មែរគ្រប់អង្គប្រានថែគេឲ្យបានតរៀងទៅអើយអាមេរិកថ្ងៃទី28ខែឧសភាឆ្នាំ2025អត្ថបទនេះនិពន្ធនឹងពោលដោយព្រះតេជគុណសីវលីនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលវប្បធម៌ពុទ្ធសាសនាខ្មែរ